សូមជម្រាបសួរបងបងទាំងអស់គ្នាថ្ងៃនេះគឺប្អូនមានវីដេអូប្លែកប្លែកទៀតហើយចែកជូនបងបងមើលបងអំពីជក់អាសូឡាត្រូវទឹកភ្លៀងបងអញ្ចឹងគឺបងបងអាចមើលបានបងដំណក់ទឹកភ្លៀងនឹងដូចក្រពេចបងហើយនេះដោយសារអីបងដោយសារជក់នឹងកំពុងតែកើតល្អអញ្ចឹងបងអញ្ចឹងដំណក់ទឹកភ្លៀងនឹងភ្លៀងមកនឹងគឺនៅលើស្លឹកបងអត់ជ្រុះទៅក្រោមទេដោយសារជក់នឹងវាដុះចិត្តបង ចឹងហើយពេលភ្លៀងមកហ្នឹងគឺនៅខាងលើបងអញ្ចឹងបងបងអាចមើលបានគឺល្អមែនតែនបងអញ្ចឹងបងបងដែលមានសត្វចិញ្ចឹមនោះបងបងអាចកំងពូជជក់អាសូឡាហ្នឹងទៅដាំធ្វើជាចំណីបានបងព្រោះអីអាសូឡាហ្នឹងគឺជារុក្ខជាតិមួយដ៏សំខាន់ណាស់សម្រាប់បងបងដែលចិញ្ចឹមសត្វណាបងអញ្ចឹងបងបងដែលមានសត្វចិញ្ចឹមហ្នឹងបងអាចកំងពូជជក់អាសូឡាពីខាងប្អូនយកទៅធ្វើជាចំណីសត្វបានណាបងព្រោះអីជក់ហ្នឹងប្រភេទធម្មជាតិបងប្រូតេអ៊ីនវាមានដល់ទៅ23%វាអាចជួយកាត់បន្ថយ ទៅលើការចំណាយជាមួយចំណីដល់ទៅ70%អញ្ចឹងណាបងអញ្ចឹងបងបងដែលកំងខាងប្អូនគឺមានរៀបចំជាឈុតជូនណាបងហើយសម្រាប់ឈុតដាំហ្នឹងគឺបងដាំបានរយៈពេល2ឆ្នាំបងសម្រាប់អាសូឡាគឺយើងដាំផ្ដោតទៅលើជីបងពេលណាអស់ជីគឺយើងដាក់ជីគឺកើតទៀតអញ្ចឹងបងដុះបានរាល់ថ្ងៃបងអញ្ចឹងបងងាកមកមើលខាងណែទៀតហ្នឹងអាសូឡាខាងប្អូនហ្នឹងគឺមានច្រើនណាស់បងហើយនេះគោលើគ្នាបងហើយនេះដំណក់ទឹកភ្លៀងហ្នឹងគឺនៅលើអាសូឡា ដូចក្រពេចនេះបងហើយអត់ធ្លាក់ទៅក្រោមទេបងដោយសារសូឡាហ្នឹងវាកើតពេញអាងហ្នឹងដល់ពេលភ្លៀងមកគឺវាអត់ធ្លាក់ទៅក្រោមទេណាបងវាបឺតស្រូបយកដំណក់ទឹកភ្លៀងបងនេះហើយសូឡាខាងប្អូនហ្នឹងគឺមានច្រើនណាស់បងលក់ជូនបងបងក្នុងតម្លៃ1គីឡូត្រឹមតែ3000តែប៉ុណ្ណោះបើសិនតែបងបងកំងច្រើនខាងប្អូនមានព្រីតម្លៃជូនជាពិសេសទៀតណាបងហើយអាសូឡាហ្នឹងគឺបងបងកំងចាប់ពី15គីឡូឡើងខាងប្អូនមានព្រីថ្នាំជូនមួយកញ្ចប់សម្រាប់បាញ់ទៅលើអាសូឡាឲ្យលូតលឿសលឿនណាបងបងចាអញ្ចឹងបងបងដែលចង់ដាំឬចង់ដឹងគឺអាចតាក់ទងមកខាងប្អូនបានតាម page ក៏បានតាម Telegram ក៏បានអញ្ចឹងគឺវីដេអូប្អូនថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងសូមជម្រាបលាសូមអរគុណ។